ចឹងក្នុងវេលានេះខ្ញុំបកណាសូមសួរទៅកាន់លោកខែថាពាក្យអ្វីទៅដែលថាកឋិនឬក៏តាមតំបន់បដោយទន្លេមេគង្គព្រៃវែងស្វាយរៀងគេហៅតខិនកឋិនផងតខិនផងតាកឋិនតខិនហ្នឹងវាមានន័យមានសេចក្តីយ៉ាងណាព្រោះតែឃើញពុទ្ធបរិស័ទធ្វើរាល់ឆ្នាំសូមព្រះអនុថែនិមន្តឆ្លើយ អន្តេទេរៈបបិទ្ធព្រះមហាថេរដ៏ចម្រើនញោមញោមអើយដល់មកហើយញោមដល់មកហើយយើងនៅជ្រុលហើយញោមហើយបើតាមផ្លូវស្ទះផងអីផងបងជឿតែកុំមុនចំដល់ហើយមុនមករូទៅផ្លូវនោះញោមអាត្មាជាចង់រូដែរតែតកងថា នៅមកច្រើនតាមផ្លូវឥឡូវព្រះមហាថែសួរដណ្ដឹងមកខ្ញុំមកកូណាហើយមុននោះតែទេសនាខ្ញុំកណាហ្នឹងអ្នកពេញញោមពេញតាអ្នកពេញទេអាត្មាគ្មានចេះស្អីទេញោមទៅហ្នឹងអឺបានតែគេឲ្យនៅវត្តចេះទៅទៅបើឲ្យចេះចឹងដឹងគេមិនអីទេចឹងបានជាព្រមជាអនុថែហ្នឹងហើយក៏ជាកតិចលោកមួយដែរញោម អាត្មាមិនគួរណាប្រហើទៅថ្ងៃនេះញោមញោមអើយអាត្មាមិនគួរណាប្រហើទៅខ្លោចធំណាស់ទេជាមួយជានិយាយគាត់ហើយមន្ត្រីសង្ឃគ្រប់ទៀតញោមញោមអើយអាត្មាថ្ងៃនេះខ្លោចដល់ក៏ប៉ុណ្ណាទេថ្ងៃនេះញោមអើយចឹងហើយបំណាច់ថាសំដែងហើយទេនៅលើខែហ្នឹងចេះចេះហ្នឹងវេទៅព្រះមហាតាដែរ ចឹងពាក្យថាកឋិននេះតែព្រះមហាថែបានសួរព្រះអង្គខ្ញុំអគុណាអាត្មាភាពតាមស្រុកនិគមខ្លះគាត់ហៅតាខិនប៉ុន្តែបើយើងយកឲ្យនៃត្រូវក្នុងព្រះពុទ្ធសាសនានៅក្នុងគម្ពីរដីកាព្រះពុទ្ធមកព្រះអង្គឲ្យឈ្មោះថាកសិនៈនិងជាភាសាបាលីជាភាសាខ្មែរយើងហៅតែពីរម៉ាត់ទេញោមយើងអានតែពីរម៉ាត់ទេគឺកឋិន កមួយខស្អីសំដយើងអត់អានដោយបាលីទេយើងអានប្រើកឋិនឯតខិននេះញាតិញោមពុទ្ធបរិស័ទក៏ស្អីអ្នកស្រុកគាត់ចេះតែហៅទេញោមញោមអើយជាគ្រាមកភាសាទេគាត់ហៅនេះគាត់ហៅតាមស្រុកភូមិគាត់បើឲ្យត្រូវលេខក្នុងកពីគឺកឋិនៈជាភាសាបាលីឯភាសាខ្មែរយើងអានត្រូវតែកឋិនទេសូមព្រះមហាតែនិមន្តជ្រាប ណាបាទទុកជ្រាបហើយព្រះអនុថែអញ្ចឹងញាតិញោមបាទជ្រាបណាថាបើសិនជាយើងពោលឲ្យត្រូវកឋិននេះជាពាក្យរបស់ខ្មែរដែលវេវចនៈមកអំពីភាសាបាលីថាកឋិនៈចូលចង់សួរទៅកាន់អនុថែថាកឋិនហ្នឹងឬក៏កឋិនៈហ្នឹងមានន័យសេចក្តីយ៉ាងណាសូមនិមន្តឆ្លើយ បន្ទេទេរៈបបិទ្ធព្រះមហាថែដ៏ចម្រើនភាសាកឋិននេះភាសាបាលី ភាសាបាលីកតិកថាធានឥតបច្ច័យហ្នឹងនៃសេចក្តីថារស់បានដោយកម្រឬក៏ក្រៀបចងទុកនៅអានិសង្ស5សម្រាប់ពិភពនៃក្រែត្រហ្នឹងហៅថាកថាដែរប៉ុន្តែនៃឲ្យស្រួលស្ដាប់ទៅញោមញាតិពុទ្ធបរិស័ទក៏ស្ដីធ្វើកថាថ្ងៃនេះគឺធ្វើយកស្បង់ត្រៃជីវរប្រគេប្រសំនេះក៏ឲ្យឈ្មោះថាកថាដែរញោមនេះនៃស្រួលស្ដាប់ហើយសារបានបបហេតុនៃការកើតឡើងបុណ្យកឋិនទានដែលញោមញាតិពុទ្ធបរិស័ទក៏ស្ដីធ្វើថ្ងៃនេះមានដើមហេតុចេះញោមពិភព30រូបនៅតែក្រុងបាថាតែញោមក្រុងបាថានៅក្នុងអត្ថកថាលោកអានថាបើយើងអានបាបាមួយណាក៏ត្រូវដែរបាថាក៏ត្រូវបាបាក៏ត្រូវដែរនៅក្រុងនឹងពិភពទាំង30រូបក៏ធ្វើដំណើរពីមុនទៅក្រាបបង្គំថ្វាយចំពោះព្រះសម្មាសម្ពុទ្ធដែលយើងនៅឯវត្តចេតពុទ្ធក្រុងសាវត្ថីតែជាអារាមរបស់អនាថបណ្ឌិតអនាថបណ្ឌិតសេដ្ឋីហ្នឹងចឹងវិណោទាំង30លោកទីមុនដល់ក្រុងសាកេតក៏ដល់តិចហើយថ្ងៃទៅចូលកាន់ភាសាទៅញោមហើយញោមដល់ថ្ងៃចូលភាសាទៅក៏មិនបានទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធ។ ទៅតែមួយចូលទៀតហើយបើយកទៅ16គីឡូយកយកខ្លួនចូលទៀតទៅដល់តែ6ចូលទៀតទៅទៅដល់វត្តជាតិពុទ្ធតែវាជួនដល់ថ្ងៃភិក្ខុសង្ឃទាំងឡាយហ្នឹងត្រូវចូលកាន់វស្សាចឹងក៏នាំគ្នាចាំវស្សានៅក្នុងដែនកសាគេនឹងទៅយកភិក្ខុទាំង30រូបនោះជាអ្នកប្រព្រឹត្តទុដងភិក្ខុទាំង30រូបប្រើតែជីវរបានសកអាតាបន្តបាតហ្នឹងគឺយកចង្ហាន់តែចង្អែទេញោមហើយយកទៅចង្ហាន់ទៅនៅក្នុងបាតខុសពីបាតអត់យកយកតែភិក្ខុ30រូបនោះគឺរួមយ៉ាងញោមប្រព្រឹត្តនៅទុដងហើយមួយទៀតគឺប្រព្រឹត្តតែជីវរ3ឯងមានបងមានអឺជីវរតាមគេដីអញ្ចឹងទៅតែអាត្មាមានគ្រប់សពណាញោមភិក្ខុទាំង30រូបមានតែ3ចាំវស្សានៅក្រុងសាកេតហ្នឹងអស់រយៈពេល3ខែទៅក៏ដល់ថ្ងៃបវរណាចេញព្រះវស្សាក៏នាំគ្នាចេញព្រះវស្សាឲ្យធ្វើដំណើរទៅធ្វើដំណើរទៅនោះញាតិញោមពុទ្ធបរិស័ទបតីទាំងឡាយមិនចេញវស្សាឲ្យអត់ព្រៀងទេញោមទៅតែមានព្រៀងចឹងដូចឥឡូវទេញោមញោមអើយអើយញោមដូចឥឡូវអញ្ចឹងណាញោមចឹងធ្វើឲ្យភិក្ខុសង្ឃទាំង30រូបពិបាកពិបាកក៏ទៅដល់វត្តចេតពុន មិនដល់វត្តចេតពុនហើយអូនេះតាមអត់តាន់មែនញោមភិក្ខុទាំង30រូបក៏ទៅក្រាបបង្គំថ្វាយគាល់ព្រះសម្មាសម្ពុទ្ធទៅព្រះសម្មាសម្ពុទ្ធជានិយមរបស់ព្រះអង្គព្រះអង្គតែងសួរសុខទុក្ខរាល់ភិក្ខុសង្ឃដែលនិមន្តមកពីគ្រប់ទិសទីតាមមនាភិក្ខុទាំងឡាយអ្នកទាំងឡាយលំមអត់ធន់បានទេអ្នកទាំងឡាយប្រព្រឹត្តធម៌បានទេអ្នកទាំងឡាយរស់នៅដោយអាហារបិណ្ឌបាតមិនពិបាកទេឬអ្នកទាំងឡាយរស់នៅមិនឈ្លោះកោះតែងគ្នាមិនខ្វែងគំនិតគ្នារស់នៅជាមួយគ្នាបានទេឬណែសំណួរ4យ៉ាងនេះជាទំនៀមរបស់ព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គតែងតែសួរភិក្ខុទាំងឡាយអញ្ចឹងយោជាទំនៀមរបស់ព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គតែងសួរអញ្ចឹងបានភិក្ខុទាំង30រូបហ្នឹងពិតប្រកេនដល់ព្រះសម្មាសម្ពុទ្ធវិញថាពិតបបិទ្ធព្រះសម្មាសម្ពុទ្ធដល់ចម្រើនខ្ញុំព្រះអង្គទាំង30រូបនេះអាហារបិណ្ឌបាតក៏មិនខ្វះការរស់នៅក៏មិនស្រួលតតែខ្វែងកម្រិតគ្នាហើយប្រព្រឹត្តទៅប្រព្រឹត្តអន់អាចប្រព្រឹត្តបានការអត់នោះក៏អត់បានដែរអញ្ចឹងអ្វីដែលភិក្ខុសង្ឃទាំង30រូបនោះទូលបត់ប្រកេនដល់ព្រះសម្មាសម្ពុទ្ធគឺទូលបត់ប្រកេនរឿងពិបាកជីវរយកមកតាមផ្លូវក៏ល្អិលផងទៅព្រៀងច្រើនចូលអស់ជីវរនឹងយកព្រោះមានតែមួយបណ្ដាប់ទេធំទាំង30រូបដែលនិមន្តមកការបង្គំទូលចំពោះព្រះសម្មាសម្ពុទ្ធពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គដឹងនិយាមរបស់ព្រះសម្មាសម្ពុទ្ធពីដើមមកក៏ធ្លាប់អនុញ្ញាតឲ្យភិក្ខុទាំងឡាយដែលចាំវស្សានៅក្នុងវត្តណាទីអារាមណាហើយក៏នៅទទួលក្រាលគ្រងប្រសិទ្ធអនុមោទនាទៅហើយញាតិញោមនេះដើមហេតុញោមដើមហេតុដែលយើងកើតយើងមកថ្ងៃរាល់ថ្ងៃនេះមានហេតុអញ្ចឹងតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បញ្ញត្តិនៅក្នុងវិន័យច្បាស់លាស់ណាស់ញោមបាទបញ្ញត្តិនៅក្នុងវិន័យច្បាស់លាស់ណាស់ហើយញោមធ្វើនេះញោមធ្វើឲ្យត្រូវបានជាឡើងពេញទីកឋិនញោមញាតអ្នកធ្វើនេះមិនមែនឡើងជាកឋិនទេភិក្ខុសង្ឃដែលក្រាលក្រុងអនុមោទនាកឋិននោះទើបជាកឋិនច្បាស់ពេញទីញោមញោមនេះក៏ជាអ្នកនាំបងបៃដៃជីវរសង្ឃិតីឬក៏ជីវរបបកេប្រសាទេកិច្ចទាំងអស់នេះគឺទុកនៅភិក្ខុសង្ឃអ្នកធ្វើទាំងអស់អាចទើបអាចកើតឡើងកឋិននេះជាដើមហេតុដែលព្រះមហាថេរសួរនឹងខ្ញុំកណានេះសូមព្រះមហាជ្រាបហើយអញ្ចឹងដោយសង្ខេបមកវិញថាទី1ពាក្យថាកឋិននេះអាចនិយាយបានថាជាការក្រជាការចងគ្រៀងឬក៏យើងនិយាយដោយខ្លីថាពិធីបុណ្យកឋិនហ្នឹងគឺជាពិធីបុណ្យមួយដែលពុទ្ធបរិស័ទបានបើកឱកាសយកក្បងស្បែកដៃជីវរមានសម្ពុតគេហៅថាក្បងមានជីវរមានសង្ឃិតីហ្នឹងយកទៅប្រគេនចំពោះភិក្ខុសង្ឃអាពិធីបុណ្យហ្នឹងហៅថាកឋិននេះក៏សង្ខេបមកវិញទៅតាមការបកស្រាយរបស់ព្រះអនុថែមួយវិញទៀតយើងអាចសង្ខេបបានថាកឋិននេះ ជាទានមួយដែលមានប្រវត្តិច្បាស់លាស់មានប្រវត្តិច្បាស់លាស់ដែលចែងនៅក្នុងពុទ្ធប្រវត្តិមួយវិញទៀតជាទានមួយនៅក្នុងព្រះវិន័យដែលព្រះអង្គលោកជាអ្នកបញ្ញត្តិដោយព្រះអង្គរបស់ព្រះអង្គផ្ទាល់។